មិនដែរបងអើយសបាយណាស់បានចោលហ្នឹងឯងបានឡើងមកករុងហើយមកផ្លេតមិញមិនដែរបងមិញយ៉ាអូយ៉ាផុកវាកាប់ជ្រៅជ្រៅអប់លីជកងអីដើរទៅនោះក៏អត់មានដល់ហ្នឹងទឹកព្រោះអាវាគោកអូគោកចឹងវាងាប់អស់ហើយចឹងយើងបន្តដំណើរទៅកន្លែងផ្សេងអូខេឥឡូវមនុស្សមកច្រើនទៀតហើយបងអើយMr. Pich. Okay, ឥឡូវនេះយើងកំពុងតែរៀបចំធ្វើដំណើរទៅទឹកខ្សងនៅបាក់ខ្លងហើយទៅជាមួយបងបងទាំងអស់គ្នាញ៉ែហើយជាមួយនឹងតារាចាហើយវីដេអូនេះគឺកុំឲ្យខ្ញុំអត់ដឹងទេព្រោះអីចេញពីរៀនភ្លាមមកដល់ផ្ទះឬបងបួរទៅចឹងទៅហ្មងទៅហើយដោយសារអីខានចេញវីដេអូយោដែរហើយលើកនេះអ្នកតអស់នេះឃើញនៅខតវីដេអូមិនដែរព្រោះអីលើកនេះថតទៅកាមេរ៉ា Canon 70D ជ័យបងថតទេមែនបងខ្លួនឯងហ្នឹងហើយអូខេឥឡូវចាំយើងចូលរួមគូសនាទាំងអស់គ្នាអូខេអូខេឥឡូវនេះយើងដល់ម៉ោងចេញទៅហើយជាមួយគ្នា3នាក់ជិះម៉ូតូហើយក្រៅពីហ្នឹងបងបងគាត់ជិះឡានថែមទៀតយ៉ាហើយឥឡូវនេះយើងកំពុងតែធ្វើដំណើរចេញទៅគឺបាក់ខ្លងហើយបាក់ខ្លងហើយបាក់ខ្លងហ្នឹងហើយហ្នឹងហើយអូខេអរលោកចាំចូលរួមទស្សនាតាមបងប្អូនទាំងអស់គ្នាអូខេ Let's go Hold me close till I get up Time is barely on our side I don't wanna waste what's left The storms we chase are leading us And love is allTrust, yeah. No, I don't wanna waste what's left. Okay, ឥឡូវនេះខ្ញុំបានមកដល់កន្លែងបាក់ខ្លងហើយលើកនេះគឺធ្វើវីដេអូ full ហ្មងការវីដេអូមុនគឺខ្ញុំដាក់1 minute វីដេអូហើយវីដេអូនេះវីដេអូមុនគឺ detail នៅទីនេះដល់អស់ហើយយ៉ាងមួយទៀតគឺញោមនៅកន្លែងនេះខ្ញុំ detail ហើយតោះទៅមើលពីរត់ដល់អស់គ្នាโอเคខ្ញុំចង់ប្រាប់អ្នកនរអស់គ្នាតិចនៅកន្លែងវីដេអូនេះគឺសំទោសផងសម្រាប់សម្រាមនៅបឋានហ្នឹងព្រោះឯងនៅកន្លែងនោះស្ថិតសម្រាមតែប្រហែលជាឥឡូវនេះប្រហែលជាគេសម្អាតចោលព្រោះឯងអាពេលហ្នឹងខ្ញុំភ្លេចគិតថាខ្ញុំនឹងមិនខ្ញុំទៅដាក់ប្លង់ខ្ញុំចូលអូខេឥឡូវមិនបាច់ខលច្រើនទេឥឡូវទៅមើលវីដេអូបន្តទៀតចា៎ហ្នឹងហើយអូខេបន្តពីការមើលប៊ីរ៉ុលហើយដូចអ្នកនរអស់គ្នាបានឃើញអញ្ចឹងសំកាត់តិចអាកន្លែងដែលខ្ញុំដើរហ្នឹងគឺជាកន្លែងដែលមានសម្រាមពេលហ្នឹងខ្ញុំអត់ដឹងដែរខ្ញុំចេះថតឃើញថតយកប្រយហ្នឹងហើយអូខេហើយការពេលបឋានយើងឲ្យវាស្អាតហ្នឹងហើយអូខេហើយគឺតែស្គីតមិនខោលើកនេះថតកាមេរ៉ាធំព្រោះដល់ថតទូរស័ព្ទអញ្ចឹងវារៀងចុកដៃតិចតែមិនអីទេអូខេ
ហ្នឹងហើយមកគយមកឆ្លាតសុបទេសភាពនៅទីនេះហើយហើយហើយក៏ back ទៅក្រោយវិញព្រោះយើងគាត់ឲ្យយើងមិនមែននៅទីនេះទេគឺនៅកន្លែងក្រោយមកចុងទៀតយ៉ាឥឡូវនេះកំពុងតែជីកទៅកន្លែងម៉ូតូមិញបងទៅមកមិញឲ្យឲ្យជីកបកទៅក្រោយវិញអូខេឥឡូវយើងដើរទៅកន្លែងម៉ូតូអរគុណអូខេ We'll go through the wastelands, through the highways, till my shadow turns to sun rays, and on we'll go through the wastelands, through the highways. Okay, ឥឡូវនេះខ្ញុំបានមកដល់កន្លែងរើសងាវនេះនៅក្រោយនេះតោះឥឡូវយើងទៅមើលអ្នករើសងាវទាំងអស់គ្នា Yeah, okay, let's go. Hello.ได้บ่ว้ายสบายล่ะบ้านเจ้านั่นได้ยิมันมากระร่องให้มาเพลนมั้ยมีนี่ดังอ่ะญาติมาดอให้แฟนมาก็ญาติมาดอด่ะแม่นนี่บ่คักจุดนั้นนี่อ่ะตอนดังให้หาอยู่ตั้งแต่อ่ะตั้งดังให้มีแต่มาออดเด้ให้มีตังค์ที่ไอ้ที่คักจุดนั้นนี่ยังญาติไอ้ชุมគ្នាสบายอยู่มวยแฟนแฟนนะไว้ไว้แฟนที่ยังหาคือมีฉันเนี่ยแต่อ่ะตอนนั้นแต่กดตะเนออดเด้สําหรับนี้นี่ก็ แต่ចង់ឲ្យរៀបក្រុមនេះចូលរួមក៏ប៉ុន្តែថ្ងៃនេះចង់ខ្ចៅវិញងាវបានច្រើនណាស់មិញគេលើកមកការុងដាក់ឡានមកហើយទៅយកទឹកផ្ទះមុនដាក់ត្រាំទឹកអញ្ចឹងអាប់តិចទៀតអូស្រាប់តិចទៀតអូស្រាប់តិចទៀតថ្ងៃនេះជួបគ្នានៅកម្មវិធីផាទីនៅផ្ទះជាមួយក្រុមការងារដៃស៊ីយោហើយនឹងแฟนអូខេចាំទស្សនាទាំងអស់គ្នាឆៅឆៅអបលីជគងឲ្យដើរទៅនៅក៏អត់មានឲ្យដល់ហើយតាក់ព្រោះអាវាគោកអូកូនចង់វិញងាប់អស់ហើយចឹងយើងបន្តដំណើរទៅកន្លែងផ្សេងទៀតយ៉ា Horizon turn us to thousands and we'll grow in number fueled by the sea អូខេឥឡូវនេះកំពុងតែទៅរោមកន្លែងទៀតព្រោះអីកន្លែងមិញគឺរីងទឹកមកមកកកកុំមកម្ដងហើយពីរដងលើកទី1មកធ្វើអីគេមកថតគេអឺហាយប៉ាលើកទី2មកថតហើយប៉ាក់តែខ្ញុំមកមើលវិញមកលេងហើយមិញទៅណាមិញបាត់បាត់ខ្លួនមិញទៅណាបាត់ទៅទិញទឹកនេះខ្ញុំទឹកទឹកជែទឹកជែតែបាននេះមានជែមានទឹកជែខ្លះអត់ខ្លះវាមានអាជែវាមានអាកកបាទឥឡូវនេះគឺកំពុងតែអគុយនៅក្នុងណាននៅក្នុងឡានអត់បានចេញក្រៅទេដោយសារវាមានភ្លៀងនេះភ្លៀងអើភ្លៀងចឹងសូអត់បានចេញក្រៅទេហើយបងបងគាត់កំពុងតែលេងទឹកនៅក្រៅហ្នឹងហើយអូខេនេះគឺជាទឹកសមុទ្រឥឡូវនេះវាកំពុងតែហូរមកខ្លាំងហើយម្យ៉ាងទៀតគឺភ្លៀងយ៉ាហើយភ្លៀងមិនហៀងខ្លាំងតែឥឡូវវាហៀងបាត់យ៉ាបងបងកំពុងលេងទឹកគឺមកដល់ទេនេះនេះនេះហ្នឹងរត់កំពុងលេងទឹកសប្បាយខ្ញុំមកបានលេងទឹកទេយ៉ា Pretty nice
អឺបងបងនិយាយថាមិញមេភៀមមិញលេងទឹកសបាយបងយឺនបន្តិចធម្មតាមិញលេងផុកមិញគិតថាចូលលេងភ្លៀងឲ្យបានយូរមានណាលេងបានតែឡើងបើកថ្ងៃហើយទឹកនិយាយទៅវាអត់ប្រៃវាសាបដូចទឹកយើងហ្នឹងបាទទឹកប្រៃមានណាចោះទៅទឹកសាបដោយសារតែមានទឹកចំនួនអញ្ចឹងណាបាទវាឥឡូវយើងចូលរួមទស្សនាបន្តទៀតថ្ងៃនេះមើលដៃបងមានរ៉ាមិនដែរមួយទឹកមិញទឹកមិញជាហើយទឹកកលោកយើងលេងមួយទឹកកលោកអូមិនដែរឃើញទេទឹកកលោកយ៉ាងហ្នឹងយ៉ាងហ្នឹងនេះអូមិញភេទប្រាប់ពីអ្នកនរគ្នាវីដេអូនេះគឺជាវីដេអូ full របស់វីដេអូ1 minute ដែលយើងផុសវីដេអូនៅនេះហ្នឹងឥឡូវនេះកំពុងតែរៀបចំទៅវិញបងមិញទៅវិញអីទៅផ្ទះវិញយ៉ាអូខេឥឡូវនេះខ្ញុំបានមកដល់ផ្ទះវិញហើយយ៉ាហើយអត់អីទេធម្មតាហើយយ៉ាងមួយទៀតគឺដូចខ្ញុំបាននិយាយអញ្ចឹងគឺនេះដើមមានកម្មវិធីជប់លៀងតែខ្ញុំមិនទាន់ដឹងថាតាប្រាំធ្វើមកម៉ានេះបែរជាម៉ោងបើមិនម៉ោង5ដល់ម៉ោង4ទេពួកអីម៉ោង5ខ្ញុំចេញមកពីហៀនអញ្ចឹងនេះនឹងប្រហែលជាជប់លៀងមិនប្រហែលជប់លៀងហ្មងហើយមានហ្វេនប្រូមកជាច្រើនអ្នកទៀតហើយនេះប្រូគាត់មានហ្វេនគាត់មកប្រហែលជាម៉ាលៀនអ្នក10អ្នកអូខេហើយប្រហែលជាម៉ោង2ឯវិញហ្នឹងបងគាត់ទៅអូទិញឯវ៉ាយវ៉ាន់តែខ្ញុំអត់បានទៅឯពួកអីខ្ញុំជាប់រៀនថ្ងៃអូខេហើយចាំជួបគ្នានៅពេលល្ងាចទាំងអស់គ្នាអូខេយ៉ាយេអូខេឥឡូវនេះខ្ញុំបានមកដល់ផ្ទះវិញហើយយ៉ាហើយមិញប្រឡងបានមុខនៅសៅមុខប្រឡងបានផែនដីហើយគ្រូបុរៈគាត់មកអញ្ចឹងមកផ្ទះមកទៅម៉ោង3យ៉ាអូខេហើយមកដល់ផ្ទះស្មានបានទៅផ្សារមួយបងហើយដល់ពេលហើយសួរបងស្រីថាបងគាត់ទៅបាត់ហើយទៅទៅតាំងយូរបើម៉ោង2 2ជាងគាត់ទៅហ្នឹងហើយហើយអាឡូនេះគឺពួកតែគួយចាំគាត់មកវិញHello. Rồi cái mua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 . Hello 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 hello. Hello. Con chào hello hello. Bà. Trăm liêng. Trăm là cái? Liêng. Kia. Liêng. Thế nào? Thế nào? Cái ao có tiếc thôi người. Rồi hồi tiếc. Trả lời chun từ đây phân nó trăm. Chun từ đây. Trăm liêng mà. Ở trên này rồi. Tôi mong chúng mày mong mày nữa. Tại. Tỏ.យេអូខេឥឡូវនេះគឺដល់មកគឺដល់ពេលល្ងាចហើយយេហើយឥឡូវនេះក៏មានគ្នាមកច្រើនអ្នកដែរពីមកមកជុំយេអូខេឥឡូវនេះចាំមើលចាំមើលគ្នាមកប្រហែលអ្នកទៀតយើងនឹងទស្សនាបន្តទៀតយេ
គឺមនុស្សមកច្រើនណាស់ហើយចាហើយម្យ៉ាងមួយទៀតគឺសុខដំណើរទៅទៅទៅតាមណាហៅឡូអឺមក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 ណ៎ណាញ៉ោមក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 ជីអឺជីជីតាមមុខមកលើខ້ອຍក្បាលហ្នឹងហើយអូខេអូខេអូខេបានហ្នឹងហើយមិញប្រូហ្វេនទេមកអូខេហាឥឡូវកម្មវិធីកំពុងតែរៀបចំទៅខ້ອຍដល់ហ្នឹងយ៉ាគឺថ្ងៃនេះសប្បាយមែនតើហ្មងហ្នឹងហើយអូខេឥឡូវចាំទៅចូលរួមទស្សនាបន្តទៀតអូខេឥឡូវមនុស្សមកច្រើនទៀតហើយបងអើយយេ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 អពុកមកបញ្ញាអញ្ចឹងអៀនឡានេះដូចលក្ខណៈសំរកថាអញ្ចឹងណាបងថ្ងៃនេះអាចស្ដាយបងអត់ធ្វើបានផងទេដោយសារអីស្អែកបងកម្មវិធីម្លឹងឡើងចុះបងមើលទៅដល់5ហ្នឹងបងផឹកបានតិចទេយ៉ាងច្រើនក្រុមមកឲ្យ3 4ចាស់ឯងអញ្ចឹងបាត់បានច្រើនហើយថ្ងៃណាគេខ្លះទៅទៅហែប៉ាក់ស្អែកខ្លះណាគេទៅហែប៉ាក់ខ្លះចេះយកលេខ20ហើយក្រោយយេអូខេអត់ទេបាទឥឡូវនេះគឺដល់ម៉ោងគណៈពេលគឺដល់ម៉ោងញ៉ាំនេះបងទៅក្រោយនេះយ៉ាអូខេឥឡូវចាំយើងចូលរួមទស្សនាដល់អស់គ្នាអូខេ go ហេបងមកមកតែនិយាយណាទៅគេរត់ចោលបាទឥឡូវចុងចុងនេះគួយគួយ3ញ៉ាំទេហ្នឹងហើយបីអ្នកបានអូខេបីតាបានហើយបីតាបានហើយបាទឥឡូវនេះគាត់កំពុងតែញើសជោគខ្លួនហើយដោយសារតែញ៉ាំម្នាក់ហើយណាមើលគាត់ចាញ់ចិត្តហល់អញ្ចឹងគាត់បាច់ញើសជួយញើសជួយញើសខ្លាំងញើសតែណោះបងបងនេះមិនដែរមានអារម្មណ៍មិនដែរមកកម្មវិធីនេះអឺចង់និយាយថាមានអារម្មណ៍ថាសប្បាយសប្បាយមកជុំគ្នាច្រើនមែនតើអូខេឥឡូវនេះបន្ថែមសមាជិកម្នាក់ហើយបងគាត់ចាំខទៀតហើយបងថែមសមាជិកខទៀតបើមុនមុនដំបូងសមាជិក3នាក់ឥឡូវសមាជិកម្នាក់ទៀតឡើង4នាក់ហើយហើយបាយណាស្មាតមកណាស់ទៀតគាត់ពួកណែទទួលភៀដោយសារមានបរបរម្នាក់ក៏បាននិយាយទៅបាយពេកចឹងគាត់ឈប់ទៅគាត់ទៅទទួលភៀខាងទៀតហ្នឹងហើយយ៉ាញ៉ាំអីឲ្យមានអារម្មណ៍មិនដែរចុះនិយាយថាមានអារម្មណ៍ស្រស់ស្រាយតែហ្មងហ៎ហើយធាក់ស្អែកស្អែកណាស់ណាអូខេអូខេអូខេចូលទៅមកទៅទៀតខាងដងណាមកទៅមកទៅចាំចុះអើឥឡូវនេះគឺគណៈពេលនេះគឺកំពុងតែរៀបចំទៅវិញហើយតែណាមើលខុសអត់ទេព្រោះយើងជប់ដែរចាបាយមកទៅដែរណាៗៗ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 ៗ
tomorrow. Yeah. See you next video. Hey, hey. See you tomorrow. Bye. Yeah. Okay, cứ ban tha cam thi cứ ban dũng cam thi toàn cho vậy. Tại sản đạp nhóm cứ cam thi cho vậy. Yeah, hay mình đang tiết cứ ngày mình cứ bất chia sở bài mình tên hay là nhà cứ mình fan cái đôi chia fan để lại video của bạn mau thay tiền. Yeah, dù uống mà ngày mình cứ sở bài không sở bài khá hay bộ sân chị này nó nên cho chất video đi hay nhà đại mau cam thi đi bộ sân chị bán khơi video đi chứ cũng thích share nè mỗi nhà mỗi phó. Yeah, hay là cũng thích like subscribe my YouTube channel chúng tôi bán video thay thay thêm toàn toàn tiền. Yeah, bị sớm bị lọc. Yeah, ai chăng cũng thích subscribe nâng bao một cái đăng hay cái phích like nâng video nhóm nè mua mũi mau nè đã bán khơi được chị pro chị thở. Ok được nhóm bạn vậy chẳng được chị pro chị thở đại ban mà showroom tu showroom nơi ở cam thi được bao dừng nhóm nâng có nè tao kia tham gia showroom hay dạng một tiết cứ nhóm bật in intro nó pe đi à pe nhóm vậy nâng được tại sao em phải vậy vậy đó việc off memory nên là phải off memory đó vậy vậy tới bị đặt này. Ok rồi chăm chút nên nó video cỡ tiếp chưa. I am see you in the next video. Complete subscribe nè mua nè bao hụt cái đóng phong năng này. Ok I am see you in the next video. Ok goodbye.